ទស្សនីយជនជាទីមេត្រីព័ត៌មាននៅពេលនេះបកព័ន្ធទៅនឹងរដ្ឋភិបាលឥរៈសម្រាប់ដបំរាមលើកម្មវិធី Telegram វិញហើយបន្តពីទទួលបានការឆ្លើយតបបកព័ន្ធទៅនឹងការកែដម្រូវសវត្ថភាពទិន្នន័យរបស់អ្នកប្រើប្រាស់នៅក្នុងប្រទេសមួយនេះ បន្ទាប់ពីប្រកាសហាមខុតកម្មវិធីផ្សាយតាមរយៈ Telegram អរិយាពេល71សប្តាហ៍ពេលនេះក្រសួងទូកមនីកម្មអ៊ីរ៉ាក់សម្រេចលុបចោលបម្រាមនោះវិញហើយពលគឺ Telegram មិនត្រូវបានតុបស្កាត់នៅក្នុងប្រទេសអ៊ីរ៉ាក់ទៀតទេបន្ទាប់ពីក្រុមហ៊ុននេះអនុលោមតាមសំណើរបស់រដ្ឋភិបាលនេះបតាមការជិញផ្សាយរបស់សារព័ត៌មានអរយតើនៅថ្ងៃទី14ខែសីហាឆ្នាំ2023 កា هم ខ្វាន់នេះត្រូវបានដាក់នៅថ្ងៃទី9ខែសីហាឆ្នាំ2023បន្ទាប់ពីរដ្ឋភិបាលអ៊ីរ៉ាក់បាននិយាយថា Telegram ត្រូវបានប្រព្រឹត្តដើម្បីផ្សព្វផ្សាយប៉រ៉ាមីនមិនពិតនឹងការខុសស្ណារມັນត្រឹមតែប៉ុណ្ណោះគេក៏បានរកឃើញថាមានការលួចចូលយកទិន្នន័យពី Channel ផ្លូវការរបស់ស្ថាប័នរដ្ឋនិង Channel មួយចំនួនធំរបស់អ្នកប្រើប្រាស់ដែលរួមមានឈ្មោះអាស័យឋាននិងតំណែងតំណងរបស់ប្រជាជនអ៊ីរ៉ាក់ផងដែរ តែយ៉ាងណាគិតត្រឹមថ្ងៃទី13ខែសីហាកន្លងទៅរដ្ឋាភិបាលអ៊ីរ៉ាក់បានសម្ raiz បញ្ឈប់ការហាមឃាត់នោះហើយក្រោយទទួលបានការឆ្លើយតបនៃការអនុលោមតាមសំណើរបស់រដ្ឋាភិបាលដែលបានដាក់ចេញហើយពាក់ព័ន្ធនឹងក្លឹមសារប្រួយបរំពីរដ្ឋាភិបាលអ៊ីរ៉ាក់ Telegram បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថានឹងចាត់បន្តរៀបចំបង្កើនដំណាក់ទំនោលលើសុវត្ថិភាពទៅនៃនេះជាមួយនឹងអាញាធរពាក់ព័ន្ធ Telegram បានគូបញ្ជាក់ថាມັນមានតិនៃអ្នកប្រើប្រាស់ណាមួយនៅក្នុងប្រទេសអ៊ីរ៉ាក់ត្រូវបានលួចចូលនិងបានចាយជុំលោកនោះទេ